នេះជាទេសភាពនៅកោះ30មកដល់ហើយនេះលេងទឹកនៅទីនេះទឹករាក់ស្វាយលេងមែនទេឆ្នេរខ្សាច់នៅកោះ30នៅកន្លែងនេះគឺធំយើងអាចទៅដើរលេងដល់ខាងនោះហើយទីធ្លាខាងនេះក៏គេអាចដាក់គេងបោះតង់បានមានបន្ទប់ទឹកប្រើមានតុអីអង្គុយញ៉ាំអាហារខាងសហគមន៍អ្នកធ្វើរៀបចំហើយងូទឹកលេងនៅទីនេះគឺដូចមើលឃើញអញ្ចឹងគឺសប្បាយដោយសារតែទឹករាក់វាអត់ហូរខ្លាំងហើយទឹកថ្លាស្អាតណាស់នៅទីនេះសម្រាប់ដំណើរកំសាន្តវគ្គបន្ទាប់បងប្អូនអាចចុះឈ្មោះមកលេងកំសាន្តនៅទីនេះបានខ្ញុំរៀបចំមួយវគ្គទៀតបាទបន្ទាប់ពីចូលឆ្នាំខ្មែររួច